នេះធ្វើ ampli ហ្វេតមួយការសុត264ការសុត264ចឹងភ្លើងវា60វ៉ុលបូក60វ៉ុលដកអានេះយើងអត់ទៅបានភ្ជាប់ភ្លើងមកនេះទេបាទនេះយើងដាក់សាកកង់ដង់នេះ100វ៉ុលឥឡូវយើងដាក់ភ្លើងមើលអានេះចេញណាជើង D នេះចេញទៅ SP ហើយរេស្តង់ជើងកែតវាយើងដាក់330អូមហើយអានេះជើងភ្លើងដកគឺចូលជើង S ភ្លើងដកគឺចូលជើង S ហើយខាងនេះទុយគ្នា OK អានេះភ្លើងបូកចូលជើង D ហើយចេញជើង S ឆ្លងកាត់រេស្តង់ OK នេះរេស្តង់ចាននេះហើយជើងកែតវាយើងដាក់330ស្អែកយើងរៀបចំប្រព័ន្ធភ្លើងអាគុយគុយមក12វ៉ុលបរិយាឲ្យវាចេញ60វ៉ុលបូក60វ៉ុលដក។